ប្រិមិត្តទស្សនាវីដេអូ highlight ពេញមួយការប្រកួតបន្ទាប់ពីមានទស្សនីយភាពសិល្បៈក៏ដូចជាការផ្ដល់នៅចំណាប់អារម្មណ៍ខ្លីៗពីតំណាងក្រុមទាំងពីរការប្រកួតវាប្រាច់ប្រុសពានរង្វាន់សម្ដេចមហាសេនាបតីតេជោហ៊ុនសែនលើកទី18ឆ្នាំ2024-2025ធ្វើឡើងនៅលើវាស្មើនៃពហុកីឡដ្ឋានជាតិមរតកតេជោការប្រកួតរវាងក្រុមការពារតំណែងជើងឯកព្រះខ័នរាជស្វាយរៀងជាមួយនឹងភ្នំពេញក្រោនគឺជាគូប្រកួតចាស់ដែលបានជួបគ្នាកាលពីរដូវកាលមុនការប្រកួតចាប់ផ្ដើមនៅម៉ោង 7 យប់កាត់សេចក្តីដែលលោកអញ្ញាកណ្ដាលជួបវិសាលយើងឃើញថានៅក្នុងវគ្គទី1មានឱកាសត្រង់នេះមួយគ្រាប់មួយបាល់ដោយកីឡាករ Gabriel Silva Costa ចលនាល្អកិច្ចផុតពីខ្សែការពារតែការទាត់របស់គេត្រូវសង្គ្រោះបានដោយអ៊ុំវិចិត្របន្ទាប់មកទៀតនៅនាទីទី9 Andreni Eto ទាត់ចុចចុងជើងរបស់គេតែមិនអាចបំផោងសំណាញ់ទីបាននោះទេចង្វាក់នៃការចេញពីស្លាបខាងឆ្វេងទៅម្ដងទៀតកាត់ទៅខ្ទៀតឡើងទៅលើអ្នកចាំទីវិរៈតារាចាប់បាល់បានសម្រាប់បាល់របស់ Gabi ត្រង់នេះវិញគេព្យាយាមទាត់កាត់មកតែបានត្រឹមតែរត់ពីមុខទីមិនរត់តំណាក់រត់ទៅបន្ថែមមិនទាន់នោះទេត្រង់នេះជាការបញ្ជូនជើងឆ្វេងចូលក្នុងយ៉ែម David ទប់ខ្ទៀតដល់ដៃរបស់អ្នកចាំទីវិរៈតារាការបញ្ជូនមិនបានល្អញៀនសុកស៊ីដានគេទាញទាត់ឆ្វេងតែមិនចំគោលដៅបើមិនមានអ្នកណាមករារាំងគេនៅជិតខ្លួនរបស់គេគឺគេទាត់បានយ៉ាងល្អតែមិនចំគោលដៅនោះទេបន្ទាប់មកទៀតការដណ្ដើមយកបាល់ទាំងនេះប៉ះជើងរបស់ Christian ដោយបង Samuel អញ្ញាកណ្ដាលក៏សម្រេចផ្ដល់បាល់ free kick ត្រង់នេះតែទាត់ត្រង់ចំជំហររបស់អ្នកចាំទីអ៊ុំវិចិត្រតែម្ដងនីតូបញ្ជូនបាល់ឲ្យ David ទាត់មួយទំហឹងតែក៏ប៉ះកីឡាកររបស់ព្រះខ័នរាជទៅធ្វើបាល់នេះខុសគោលដៅការទាត់បាល់ free kick របស់ Yudai Ogawa ត្រង់នេះត្រូវជះចេញដោយអ្នកចាំទីវិរៈតារានេះហើយជាគ្រាប់បាល់ដ៏ល្អរបស់ Long Pirat ការបញ្ជូនផ្លាត់ស្នៀតពី Rio Fujii ដែលនេះយកមិនបាន Pirat ទប់មួយហើយក៏រុញនឹងទាត់បញ្ចូលទីបានយ៉ាងល្អបាល់ដ៏លឿនស្រួចដែលអ្នកចាំទីវិរៈតារាមិនអាចជួយសង្គ្រោះបាននាំមុខ1-0ដោយឡុងភិរ៉ាត់បន្តមកទៀតមានការទាត់ពីចំហៀងដោយគឹមសុកយុទ្ធតែបាល់នេះមិនចំគោលដៅនោះទេ Rio Fujii បន្តត្រង់នេះហើយក៏មានការទាត់របស់ Gabi តែក៏សង្គ្រោះបានដោយអ្នកចាំទីអ៊ុំវិចិត្ររបស់ភ្នំពេញក្រោនចប់វគ្គទី1ភ្នំពេញក្រោននៅមុខព្រះខ័នរាជស្វាយរៀង1-0ចូលដល់វគ្គទី2ក្រុមទាំងពីរបានរៀបចំនិងផ្លាស់ប្ដូរនៅយុទ្ធសាស្ត្ររៀងខ្លួនហើយយើងឃើញថាព្រះខ័នរាជស្វាយរៀងបានប្រឹងប្រែងមួយលើកហើយមួយលើកទៀតដូចជាការកាត់ត្រង់នេះពី Gabi សម្ដៅទៅរក Christian តែត្រូវផាក់យីយ៉ុងតែកាត់បានមុនបាល់ជ្រុងបញ្ជូនទៅ Rio Fujii រត់មកទាត់យ៉ាងលឿនតែមិនចំគោលដៅផុត Christian Rio Fujii ទាត់ជើងឆ្វេងត្រង់នេះបាល់វិលខ្ញាល់តែមិនចំគោលដៅ Gabi ប្រជែងគ្នាជាមួយនឹងPisa ទៅធ្លាក់ត្រង់នេះលេង 1-2 ខ្លីៗទៅវិញទៅមកទាញចូលជើងស្ដាំវិញទាត់កោងបញ្ចូលទីបានយ៉ាងល្អតាមស្មើនៅនាទីទី62ដោយញៀនសុកស៊ីដានត្រង់នេះគឺគេទាញផុតហើយក៏ទាត់ស្ដាំផុតដៃអ្នកចាំទីអ៊ុំវិចិត្រដូចគ្នាការធ្វើបានយ៉ាងល្អពីញៀនសុកស៊ីដានកីឡាករ2-3រូបរត់មករារាំងតែស៊ីដានទាញចូលជើងស្ដាំវិញផុតអស់រលីងនិងទាត់បញ្ចូលទីបានសម្រេចបាល់ free kick ត្រង់នេះតែមិនចំគោលដៅទេការបញ្ជូនរបស់សុកស៊ីដានការតែតរបស់ Christian នាទីទី78បង Samuel ត្រង់នេះហើយការបញ្ជូន
ល្អមែនតែនពីបងសាំយូអែលបាទការរួមចំណែកបាទជួយបាទការបោះចោះនេះល្អណាស់បាទយើងត្រូវការបាទជំរឿជាតិដូចគ្នាគឺត្រូវការអ្នកបោះចោះបាទគេហៅថាបោះសម្លាប់គឺការមើលឃើញមកគេវែងឆ្ងាយមែនទេបោះចោះឲ្យអង់ដ្រេនីតូរត់មកទាត់បញ្ចូលទីបានយ៉ាងល្អបន្តទៅទៀតមិនរតនៈក៏មានឱកាសកាត់ដែរតែមិនបានល្អនោះទេគ្រីស្ទៀនថាគួរតែកាត់មកក្រោមតែរតនៈគាត់បាទកាត់មិនបានល្អបាទបែរជាហោះឆ្ងាយបាត់ទៅរ៉ូស៊ីបមានឱកាសកាត់ត្រង់នេះមួយទាត់មួយជើងដល់ជូសេនទីតែបុកនឹងយូដៃអូហ្កាវ៉ាបាទជូសេនទីទីមទាថាបាល់នេះប៉ះដៃយូដៃប៉ុន្តែអញ្ញាកដាលមិនឲ្យនោះទេមួយជើងត្រង់នេះមិនផុតពីដៃរបស់អ្នកចាំទីអ៊ុំវិចិត្រឲ្យខ្លីឃ្លាតពីជើងរបស់កីឡាករផាក់យីយ៉ុងរត់មកពេនតែបាល់នេះចាប់បានដោយអ៊ុំវិចិត្រមួយបាល់ទៀតចូលថ្នាក់ពេញតែម្ដងហើយក៏លឺសំឡេងកញ្ចែបញ្ចប់ការប្រកួតជាផ្លូវការបង្ហាញថាភ្នំពេញក្រោនបានคล้ายទៅជាជើងឯកនៃការប្រកួតពានរង្វាន់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនលើកទី18ឆ្នាំ2024-2025